sôm sờ xa pháp di chôn để miền bị cha na nhiệt trầm trở của hay vô sọp tam bị chia bỏ rớt đại của chúng ta tụng dụ tới ai Việt Nam mà đâu chờ anh đây tới của u trời o anh nhà thua không mai và gì tới căn dụ Việt Nam hỏi tha sôm lọ luôn chênh những pí trời cao áp bị vật trời cao của vương bờ tây tầng bay chẳng sôm tham tôi mà sắp tol bần lưu bị bị tê suy tôi mới bỏ mình đã cái gì bần mà sắp sắp bần nào lớn mình tôi sang tới Việt Nam vậy bỏ đối với miền gì cái nông cây bồ biển cái nước tham bờ bờ tây nam mỗi mình vô phồn thế ở Pháp bồ mỗi khai muốn chắc nó mình sẽ lõm thế bồ mỗi khai thấm đỏ luôn bồ mỗi khai muốn lấy anh nhà thuộc máy robot bạn bị chôn cam bị chia ban sơ từ Việt Nam hỏi đăng tập đăng đăng tập sang Việt Nam hay sống đỏ luôn thói âm pí cây áp bị vót tay cao nặng buồn để rôm rồi biên Việt Nam Lào nâng cam bị chia khmer là chân buồn bên nâng ở nâng bị chạy hết cái tham ăn miếng chúng nên nay chúng tôi ăn thì còn là prapa thế ở đằng đấy ăn ăn miếng thay chúng tôi miếng này chúng tôi ăn bàn thế ăn miếng đây cái ta bổ sung cho cái bàn này cái Việt Nam từ ở tham Việt Nam đối với bờ thiên nhé ở đằng đối với bàn này bổ ăn ăn miếng ở bên kia chúng tôi ăn bàn thế đang ăn đây ở Pháp bổ mùi khai môn đọc luôn chênh hay nè đây bởi thân nè đem mình toàn đọc luôn nó có thơ ca cho mùi cái này to thì thử hay nè đó bị chọc đôi chứ bổ mùi khai chẳng hết bởi được mình sẽ làm thế đôi chứ anh nhà thô khám ai bỏ Pháp sẽ chốn bàn ôi đầm nâng nâng từ Việt Nam hỏi thà sống đọc luôn chênh ông bí kích áp bị vọt trai con bộ tê thằng bay xuống cầm chia xuống đọc luôn trình bộ anh đang đối xa chứ bộ Việt Nam ai bộ cây tham mình pro mới thế ở thì bộ chấp chạy trong nó cứ cái thứ cái khởi cách pro pro nó lấy nó mũi ai đọc thoát ai đọc luôn bàn bộ ấy ta vừa đọc luôn mình đã chấm to mà ai đọc luôn bàn ăn miệt chạy chẳng gì tất là cái đọc chắc cái đọc luôn bỏ thói cái đọc thói này ăn miền xây khót cái bàn thì nâng ăn miền dây thả đó là miền đã bồm bình ở đây dây thả bờ bờ chẳng đọc luôn là đọc bà bờ mùi khai môn là chẳng bờ mình chỉ làm thì mùi khai môn hơi nẹ để nấu nâng thơ ca bờ tỏ nẹ đọc luôn là chanh phật này cả đọc lớn đôi chìa chỉ phát ra bộ Việt Nam mình ai khá khen ai tiết đi. Bộ mình chạc luôn cái sống đỏ ra bất đỏ ai. Bộ mình còn lưu thờ sống xa tới Việt Nam bà cả thế. Bộ nâng đôi chỉ bàn ca hay nâng qua sống sống sở xa bạp dị chôn để miền bị cha nâng nhiên trầm trở bộ hay dô sọp tam bây giờ bỏ rớt đại bộ chúng ta tụng dụ tới ai Việt Nam mà đâu chờ anh đây tới bộ dây chạy không nâng thả ai trên chỗ bàn đòi sợi hay mình ta buồn khát nâng thế cứ đang mà phải cướp khát đó có bàn đây luôn cướp khát đó có bộ để mình chạy để ca sống ngắt đó khơi chạy chẳng hay chạy to thiệt hà bộ rốt bộ tế nó muốn mới ai chạy chỗ từ thơ ca nó tế muốn mới bàn đòi sở rầy đấy bậc đằng ấy là đòi sở rầy nó không ai phải bộ rốt không ai mình ca phải phối bộ đòi sở rầy nó dùn mà nó sọ không ai đầy nà cái đòi là chỉ nghĩa dùn thơ tế thứ ấy mình đang đầy không ai bộ cái này nâng và phải vậy nâng, rồi bắt đầu luôn tới xong, sau tới
ជប៉ុនទៅអាមេរិកកាំងអូស្ត្រាលីអូលោកគេអាចជួយពួកអភិវឌ្ឍតាមខេត្តមួយមួយតែខេត្តដែលតន់ខ្សោយប្រទេសសេរីក៏អាចជួយឲ្យពួកជាពិសេសបើខ្មែរមានរដ្ឋធម្មនុញ្ញត្រឹមគ្រប់របបជាថ្ងៃត្រឹមទៅវិញស្រួលណាស់ពួកគេជួយបងពួកប្រទេសសេរីគេជួយមកគេជួយអភិវឌ្ឍកិច្ចព្រមព្រៀងសន្តិភាពនៅប្រទេសបារាំងអាចុងផុតនោះថានឹងកសាងប្រទេសកម្ពុជាឡើងវិញនោះអាហ្នឹងឯងសំខាន់ណាស់ហ្នឹងសំខាន់ណាស់គ្មានប្រទេសណាព្រមព្រៀងចឹងបានទេខ្មែរគេអនុត្តសូលដល់ខ្មែរពេកតែខ្មែរក្រហមទៅធ្វើបាបសេដ្ឋកិច្ចចុះខ្សោយខ្លាំងពេកស្លាប់អស់បានទទួលជួនភៀសខ្លួនខ្មែរច្រើនប្រទេសហើយទទួលជួនភៀសខ្លួនខ្មែរគេនៅតែសូត្រខ្មែរឲ្យមករៀនសូត្រក៏ប្រទេសនៅក្នុងស្រុកអត់ទាន់ជាប់សង្គ្រាមរៀនសូត្របានច្រើនទេបានឲ្យមកបរទេសឲ្យមើលស្រុកគេច្បាស់ស្រុកគេជឿនលឿនបែបម៉េចមានសេរីភាពបែបម៉េចឲ្យមើលប្រទេសគេនឹងអញ្ចឹងឃើញដូចតែគឺថាធូរស្រានមកពេលហើយបើគាត់ថាខ្ចីប្រកាសអញ្ញាធួខ្មែរផ្ញើដំណឹងទៅវៀតណាមហើយបើថាតែនឹងដូចចប់ហ៎បើឲ្យវៀតណាមដឹងឮទេព្រោះពេលអត់មានសិទ្ធិគាត់ឯបានទេអត់មានដាក់និយាយថាឲ្យមានប្រទេសណាជំទាស់អត់បានទេអត់មានអញ្ចឹងទេអត់ប្រទេសណាដកខ្លួនចេញហើយប្រាប់6ខែមុនបងដក6ខែមុនចាប់ទុកចាត់ទុកថាដកខ្លួនហើយអត់មានពលលំវិញទេលែងធ្វើការអភិវឌ្ឍសេដ្ឋកិច្ចរួមគ្នាទៀតទេអាហ្នឹងចែងច្បាស់គេមើលនិយាយមិនលម្អិតឲ្យរាជខ្មែរដឹងប៉ុន្តែគេស្រាវជ្រាវការព្រមព្រៀងមួយវៀតណាមទៅគឺអញ្ចឹងថាប្រទេសណាមួយតែសុំដកខ្លួនឈប់រួមអានឹងបានពលទៅប្រកាស6ខែមុននឹងទុកជាបានការអត់មានលក្ខខណ្ឌថាបើមានអ្នកចំទាស់អត់បានទេអត់មានទេគេឃើញថាដកខ្លួនថយនឹងវាបានការហើយបងបានការអញ្ចឹងសូមសរសើរបងប្អូនធ្វើបាតកម្មប្រទេសអូសាអកូរ៉េខាងត្បូងបើតស៊ូក៏បងរេខាងត្បូងហើយមនុស្សធ្វើបាតកម្មច្រើនណាស់រហូតដល់អាលើកទី1 30,000អ្នកបើ30,000អ្នកហើយក្រោយធ្វើបន្តទៀតអឺហើយប្រទេសជប៉ុនក៏ធ្វើខ្លាំងណាស់ដែរហើយសាររដ្ឋអាមេរិកធ្វើច្រើន state ច្រើនរដ្ឋណាស់ហើយប្រទេសកាណាដាក៏មានធ្វើហើយអូស្ត្រាលីក៏ធ្វើឥឡូវឃើញអញ្ញាធួខ្មែរបានយកស្របតាមហើយបានយកស្របតាមដូចរឿងនឹងបាត់មកវគ្គប៉ិនមកវគ្គទៀតទៅមិនទាន់និយាយចាំក្រោយចាំនិយាយក៏បានដែរដីសម្បត្តិឲ្យវៀតណាម24ហិកតាហ្នឹងក៏សុំដកខ្លួនចេញសុំឈប់សុំសម្បទានទៀតព្រោះគេមិនដែលសម្បទានដីជាប់ព្រំដែនគ្នាទេព្រោះគេខ្លាចចឹងខ្លាចមកនៅទៅគ្រីមៀនៅរុស្ស៊ីចឹងគេមិននៅភាគច្រើនទៅជាទឹកដីឲ្យគេព្រោះទឹកដីឲ្យគេនឹងសុំឲ្យបាប្រជាជនពិចារណារឿងនឹងមួយរឿងដីសម្បទានឲ្យវៀតណាម24ហិកតានោះឥឡូវមានវៀតណាមនោះមកនៅខ្លះហើយសង់ផ្ទះសង់អីទៀតណានឹងគ្រោះថាស្គាល់ណាគ្រោះណាពួកហើយសូមពិនិត្យមើលក្រសួងអន្តរប្រវេសន៍នឹងធ្វើឲ្យអនុវត្តតាមច្បាប់អង្គការសហប្រជាជាតិពួកវៀតណាមណាមកខុសច្បាប់ទៅឲ្យទៅសុកវិញអត់មានឲ្យ
ឲ្យ សទ្ធិ នៅ ទេ ហ្នឹង សមួល ឲ្យ សមួល ខ្លាំង ពេក អត់ កើត ទេ គ្រោះថ្នាក់ ថ្ងៃ ក្រោយ ដូច ជា កន សុំ ដៃ ហាត់ ទាហាន ហ្នឹង អត់ ព្រម ទៅ នៅ នឹង ខ្សែ បាត់ ហើយ មុំ ទៅ ដៃ សម្បទាន ហ្នឹង 99 ឆ្នាំ ហ្នឹង ជួន ណា សង ផ្ទះ សង អី ធ្វើ ការ ហ្នឹង ជិត 2 តំណ មនុស្ស 2 តំណ ហើយ 100 ឆ្នាំ ហើយ 2 តំណ ហើយ ព្រោះ អាយុ មនុស្ស មិន វែង មក ណា 5 អាយុ 50 52 ដង ហើយ មនុស្ស ប្រកាត់ កូន នៅ ហ្នឹង មក អាហ្នឹង គ្រោះ ណាស់ ណា សូម ឲ្យ បង ប្អូន ប្រជាជន កម្ពុជា លើក ដី សម្បទាន ឲ្យ វៀតណាម ពិចារណា ឡើង វិញ ឬ គួរ ឲ្យ ឈប់ តំណឹង ឬ បែប ម៉េច គុំ 99 ឆ្នាំ មក ព្រោះ ដី តាម ព្រំប្រទល់ ដែន គេ មិនដែល ធ្វើ ចឹង ទេ ប្រទេស ណា ក៏ ដោយ បើ ដី សម្បទាន គេ មិនដែល ឲ្យ ព្រំដែន ជាប់ គ្នា ឲ្យ ដី ចឹង ទេ ក៏ អាច មក នៅ ព្រោះ អាច មក នៅ មិន ចេញ វិញ គេ បាន គេ អត់ ដែល មាន ប្រទេស ណា ដែល ធ្វើ ដី សម្បទាន ចឹង មិនដែល មានតិច ណា ប្រទេស ដែល ធ្វើ អភិវឌ្ឍ រួម គ្នា ចឹង មាន ប្រទេស តិច ណា ដែល ធ្វើ ហ្នឹង ព្រោះ ឯ ខ្មែរ លេច មក ជាង គេ អត់ បារព្រះ 25 ឆ្នាំ ហើយ អត់ បារព្រះ សោះ រះ លឺ សូរ ភ្ញាក់ ខ្លួន ហ្មង ពោះ ញ័រ រន្ធត់ ហ្មង ថា ទៅ ប្រកល ដី ឲ្យ វៀតណាម ហ្នឹង ថា នឹង កុំ ខុស ដែរ ពោះ វៀតណាម តិចទៀត ដី ខ្មែរ នៅ ទន្លេ ប្រជាជន តិច ពោះ ឯ ដី មាន ជាតិ ដោយ កម្ពុជា ក៏ មាន ជាតិ ផង ដូច្នេះ ការ បាន លទ្ធផល នេះ គួរ សរសើរ បញ្ញវន្ត ខ្លះ បញ្ញវន្ត ផង យន សម្លាច់ យន សេង យាត ក៏ ជួយ ច្រើន ដែរ ព្រោះ បាន សាស្ត្រ បាន ស្ដាប់ ទៅ ថា ឲ្យ ខ្មែរ គិត គូ ដី ទឹក ដី របស់ ខ្លួន អា ហ្នឹង បាន និយាយ ហ្នឹង មិន ចង់ ក៏ ដូច លើក រឿង ដែរ ដី ការ ពារ ទឹក ដី ដែរ ព្រោះ សូម អរគុណ សម្ដេច យន សេង យាត ព្រោះ បាន ជួយ រំលឹក ខ្មែរ ច្រើន ណាស់ ឲ្យ ខ្មែរ នឹក ដល់ ទឹក ដី របស់ ខ្លួន កាលណា ជាប់ ចិត្ត នឹង ទឹក ដី របស់ ខ្លួន បាន ន័យ ថា ការ ពារ ហើយ បាន ន័យ ការ ពារ ថា ស្រឡាញ់ ទឹក ដី បាន ន័យ ការ ពារ សាមគ្គី គ្នា ក៏ មាន ពេល ឡើង ដែរ បង ចឹង ឯ ស្មា សរសើរ ត្រង់ នេះ ត្រង់ បើ គេ ហៅ បង មិន ប្រាប់ ពាក្យ ស្ដេច ទេ កញ្ញា ចេណា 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 នរោត្តម សីហនុ ចេណា នរោត្តម សីហនុ បាន មាន បទ ចម្រៀង មួយ រំលឹក ដល់ យុវជន ខ្មែរ ព្រោះ ឲ្យ ការ ពារ សាសនា ទឹក ដី ខ្លួន ក៏ សូម សរសើរ កញ្ញា មិន មាន ពេជ្ជា កញ្ញា ត្រង់ ចេណា គាត់ បើ ជំរៀង ហ្នឹង ដោយអាត្មា ដូច ថត មក ដែរ មើល